អាកិនអាកិនអាយុ60 បាទតាកិនអាយុ60ឆ្នាំហើយឆ្នាំហ្នឹង 60លេខ6 បាទលេខ6លេខ0ទៀត ម៉ូតូជិះម៉ូតូម៉ូតូ0 ម៉ូតូលេខ0មែន អាសង់មិន0 0មិន0 6 0ហោះហោះឡើងលើឡើងលើខ្ពស់កម្ពស់លេខ9 លេខ9 លេខ9 609 609 អាកិនវាជិះម៉ូតូហោះអឺហើយមេអាលេខនេះលេខនេះតសេដូចចង់បន្លំបន្លំមកហ្នឹងអញខ្លាចតែដល់ពេលត្រូវទៅតាមតាមនេះបកែកគ្នានេះអត់ដាក់ច្បាស់អាលេខ6លេខ9មិនគូចគូចឲ្យច្បាស់ច្បាស់លេខ6ច្រឡំលេខ0អា6នេះច្រឡំដូចចង់លេខ8ណានោះគូចអត់នេះ លាក់លើខែប៉ុណ្ណានេះអើយពឺតែគេ ចិត្តមួយលានអាបូរ៉ាចិត្តមួយលានកូនចិត្តមួយលានចិត្តមួយលាន ចិត្តលានតែគេអើយ តែកុំចេះ អើយប្រុសស្អាតក្រងមកស្អាតភ្លឹងហ្មងធ្វើការងារផ្ទះនេះអូចាប់យំលួយលួយចាប់អើយខ្ញុំនឹកអ្នកណាស់គេសន្យាច្បាំងច្បាំងយកចាប់ធ្វើជាសាសីអនុសាវរីយ៍ភ្លេចបាត់ទៀតហ៎បាត់នឹងឲ្យបរៀនរហូតតែភ្លេចពួកក្បាលអត់ណាហ៎តែច្រៀងឲ្យចាប់មកបាត់អត់បានប៉ាន់ម៉ាត់នេះម៉ាត់នោះម៉ាត់ហេនិយាយរឿងឈៀងអត់ចាំអញ្ចឹងនឹកឃើញឪបណ្ដោយនេះឪតាណានឹងប្លែកមែនរត់ដល់ដល់ម៉ោង6បន្ទាត់នេះក្រកខៅខ្ញុំឲ្យរៀបបាយអីទៅវត្តហ្នឹងណាប្លែកម៉ោង8លើហើយអត់អត់ទាន់ក្រក អូយថ្ងៃ9អណីទៅហើយអូយច្បាស់តែហ្មងស្អីអាចុងម៉ោងនឹងទៅហ្មងអាកិនអាកិនជិះម៉ូតូហោះម៉ូតូសរោហោះលេខហោះ6លេខ6ហោះឡើងលើនឹងខ្ពស់លេខ9អូច្បាស់ណាស់លោកឲ្យលោក069អាកិនអាសពនឹងមិនដែរនេះទេ ឪឪឪឯងមកមើលមែនហ្នឹងហ៎ មកមើលស្អីយកសពចុងក្រោយនេះ យសពមិនឪ អញដេកខកឯងឃើញអញដេកខកដែរដាស់អញហើយអញចេះមិនដាស់ត្រូវទៅហ្មងអាកិនអាកិនអាយុ60 បាទតាកិនអាយុ60ឆ្នាំហើយឆ្នាំហ្នឹង 60លេខ6 បាទលេខ6លេខ0ទៀត ម៉ូតូជិះម៉ូតូម៉ូតូសរោ ម៉ូតូលេខ0 អាសង់មិន0 0មិន0 6 0ហោះហោះឡើងលើឡើងលើខ្ពស់កម្ពស់លេខ9 លេខ9 លេខ9 609 609 អាកិនវាជិះម៉ូតូហោះ ហិចតាកិនជិះម៉ូតូហោះមិនឲ្យឯងទៅចេញលេខវិញមិនទៅមើលគាត់នៅពេទ្យ ទៅផ្ទះក្អ៊ីម ទៅផ្ទះមីងអ៊ីមទៅអីមិនទៅផ្ទះតាកិនតាកិនដួលហ៎ អាកិនវាជិះម៉ូតូហោះ បាទជិះម៉ូតូហោះយកគាត់ទៅពេទ្យទៅ វា609តទៅផ្ទះក្អ៊ីម ទៅផ្ទះមីងអ៊ីមទៅអីយកគាត់ទៅពេទ្យទៅឪ អាកិនវាជិះម៉ូតូហោះ បាទជិះម៉ូតូហោះយកទៅពេទ្យ អូយអានោះដូចមិនយល់មិននេះដឹងអីចឹង609មកយើងត្រេងត្រេង609ប៉ុន្តែយើងបខ្លះយើងអស់អស់វាមកមកនេះអាគុណលេខគុណលេខបាទអញ្ចឹងតាមអញ្ចឹងវាចេញមកវាខុសវាស្ដាយ ប្លែកមែនឪថ្ងៃហ្នឹងជាមួយតាកិនគាត់ឆ្លោះគ្នារាល់ថ្ងៃតែថ្ងៃនេះគាត់លឺតាកិនដួលម៉ូតូដូចបារម្ភដល់ហើយហេតាកិនដួលម៉ូតូមិនមិនយកទៅពេទ្យគាត់ទៅផ្ទះមីងអ៊ីមទៅអីមីងអ៊ីមមានពេទ្យណាមីងអ៊ីមអ្នកចាក់ឆ្នោតហ្នឹងគាត់មេឆ្នោតហ្នឹងហេមិនទេឪប្លែកមែននេះហេឬក៏តាកិនដួលម៉ូតូមកផ្ទះមីងអ៊ីមគេទៅចាស់ចាស់ចឹងមែនគាត់ឆ្លោះគ្នាតែពីក្រោយឯងប៉ុន្តែមានបញ្ហាគាត់រត់ជួយគ្នាចឹងហ្មងអីចាស់ចាស់ជាគំរូមែន តាមចិត្តអត់មានរឿងគុណអត់មានអីទេត្រេងយកតែ609ទាំងអស់លុយមកខ្ញុំប៉ុន្តែនៅឃើញថាកុំឲ្យវាស្ដាយនេះច្បាស់ណាស់609នោះអាអា906 069វិញតាមចិត្តអត់នេះទេអត់ត្រូវគុណអត់ត្រូវចាក់ទេប៉ុន្តែយើងការពារទៅមិនណាក៏បាននឹងខ្លះទុកធ្វើដើមបន្តទៀតព្រោះតាមអាចិត្តច្បាស់នោះនេះ609នឹងច្បាស់ណាស់មានចង់លក់ដីលក់ផ្ទះចាក់នេះច្បាស់ឲ្យរៀបភ្លឺអាសពរៀបភ្លឺអញ្ចឹងច្បាស់ណាស់អាចុងក្រោយហ្នឹងអាអាសពពីយប់ពីប្រយុទ្ធពីក្បាលប្រលប់អីហ្នឹងពីក្តារស្រៀលហ្នឹងអាហ្នឹងអាស័យមួយសាមទេអាចច្បាស់ច្បាស់យើងចិត្តភ្ញាក់ហ្នឹងអាហ្នឹងអាលេខគេឲ្យទៅហ្មងហើយម៉ោងវាក្រដល់ទៀតតែដល់ម៉ោងអញហើយអញតាមអញរត់អាសពអញ្ចឹងយូរណាស់ហើយអាសពអញ្ចឹងហើយសពរីភ្លឺអញ្ចឹងថ្ងៃហ្នឹងគេឲ្យយើងដេកខកដូចដូចឲ្យត្រូវជាមួយអាសពហ្នឹងច្បាស់តែហ្មងចូលយកសពហើយភ្ញាក់តែហ្មងឡើងឡើងបានដឹងតែបានដឹងតែភ្លឺតែលេខហ្នឹងអញថាមិនចង់គុណទេអ្នកអស់នេះអាអាប្រហែលប្រហែលអាសេមួយសាមនេះមិនចង់ដាក់ទេគាត់ថាដាក់វាអមទៅចង់ដាក់បុកបុកយកអា609ហ្នឹងអឺហើយមេអាលេខនេះលេខនេះតសេដូចចង់បន្លំបន្លំមកហ្នឹងអញខ្លាចតែដល់ពេលត្រូវទៅតាមតាមនេះបកែកគ្នានេះអត់ដាក់ច្បាស់អាលេខ6លេខ9មិនគូចគូចឲ្យច្បាស់ច្បាស់លេខ6ច្រឡំលេខ0អា6នេះច្រឡំដូចចង់លេខ8ណានោះគូចអត់នេះវ៉ែនវ៉ែនតានៅណាទៅហ៎អាបរោយកវ៉ែនតាឪតិចកូនលេខនេះអញអូយអញរកណាមានលុយព្រោះមានលុយមិនទេអានេះបុកទាំងអស់ហ្នឹងច្បាស់ណាស់អាចឹងចឹង ឪ អើអើលេខឌីងលេខលុយថ្លៃពេទ្យតាកិនមែន លេខពេទ្យតាកិនក្បាលឯងអីលេខលុយលេខតំណាងលេខទ្របលេខហុងស៊ុយលេខហេងអញលេខលៀបចូលថ្ងៃហ្នឹងឯងនៅរឿងតាកិនអី ឲ្យចុះតាកិនមកឯងឪដួមតោ ហើយមកស៊ូអញអាកិនវាមានស្អីវា ចុះថាហោះម៉ូតូ វាទៅមានស្អីវា ជុលលេខអីនោះ វាហោះហោះហោះបើវាសំណាងអញវាហេងអញវាហុងស៊ុយអញ សំណាងគេឪ ឯងចាំតែមើលទៅដឹងហើយបន្តិចទីនឹងដឹងហើយអូយកវិទ្យុអញតិច វិសុអីឪ វិទ្យុវិទ្យុវិទ្យុ ខ្ញុំឪគេប្លែកមែនស្ដាប់វិសុ តើមានលុយអត់នេះទេអានេះអាគុណគុណអត់ ឪ មាន ឪ តានេះទេ នេះវិសុឲ្យឯង បើកបើកបន្តិចកូនបើកបន្តិចបើកនេះអាលេខនេះអញស្រឡាញ់អើយ អេដល់ម៉ោងឲ្យឯងម៉ោងនេះឪម៉ោងលោកទេង ដូរសិនចាំតិចចាំស្ដាប់លោកទេ ដូរទៅណាវិញ ស្មានហ្នឹងដូរឲ្យដូរទៅមុខតិចទៅមើលទៅស្ដាប់លោកទេអីស្មានហ្នឹងអាណាស្ដាប់ចូលហ៎ អានេះចម្រៀងទៅមុខទៀតណាឪ ស្វាគមន៍ប្រិយមិត្ត រឿងឯងស្ដាប់អីចាំ កម្មវិធីសំណាងមានជ័យបារមី3លេខ អូអានេះផ្សាយលេខឆ្នោតហ្នឹង អាប៉ៅហ្នឹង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 ដាក់ប៉ៅហ្នឹងសិនប៉ៅហ្នឹងក៏មានចម្រៀងមានលោកទេដែរគេលាយឡំគ្នាប៉ៅហ្នឹងប៉ៅហ្នឹងគេមានរូមសរុបហ្មង លេខឆ្នោតហ្នឹងឪយើងមិនមែនចាក់ឆ្នោតណាឪដូរណា ប៉ៅហ្នឹងហើយដល់ដល់ហើយដល់ហើយឯងដូរទៅណាទៀត លេខជ័យលេខសំណាងនៅក្នុងរសៀលនេះលេខ6 លេខ6លេខ6 លេខ6ដូចតើឪ លេខបន្ទាប់គឺគឺលេខគឺលេខ0 លេខ0 លេខ0នេះមានឪលេខ0លេខ0លេខ0 ទៅយូរម៉េចហ៎ ឪឯងញ័រម៉េច លេខអស្ចារ្យមហាលោកផ្លោះ យូរ គឺលេខ ស្អីឪគេ ចុងក្រោយ ចាក់ឆ្នោតគេគេ គឺ ខ្វល់ លេខ ឯងចាក់មកខ្វល់ម៉េច នៅវិញអារម្មណ៍ដល់ហ៎ លេខ9 លេខ9 អបអរសាទរ ពឺតពឺតថាពឺតពឺតថាពឺតពឺតថាពឺតចិត្តមកលៀនកូនចិត្តមកលៀន កូនលាក់លើខែប៉ុណ្ណានេះអើយពឺតែគេ ចិត្តមកលៀនអាបូរ៉ាចិត្តមកលៀនកូនចិត្តមកលៀនចិត្តមកលៀន ចិត្តលៀនតែគេឪ ឯងកុំចេះចិត្តមកលៀនកូនអញ ឯងបានពីណាមកលៀន ហើយតំណាងអញដល់ហើយតំណាងអញដល់ហើយចិត្តមកលៀនទៅរកឯណាបានឯងខ្វាក់ក្តាមទៅ នេះខ្ញុំធ្លាក់ឲ្យឈឺចង្កេះនោះគិតរឿងមលៀនណា ឯងចង់ធ្លាក់7ដងក៏ដោយកូនមិនស្មើអាចិត្តមកលៀននេះទេធ្លាក់តែឯងធ្លាក់ទៀតឯងមិនធ្វើអីទេថ្ងៃហ្នឹងបាច់ដាំបាយមិនធ្វើម្ហូបអីទេអញមកវិញឥឡូវហើយឯងចាំតែឆ្ងាញ់មាត់ទៅចាំអញទៅផ្សារមកវិញទៅខគោក្បាល អើ ទៀវក្បាល មកជើងអី អើយទៅខរឿងក្បែរជើងអីហ៎ អីឲ្យខ្ញុំមិនទេនេះផ្លាច់ទៅផ្លាច់ទៅពីមួយថ្ងៃទៅមួយថ្ងៃអូយនិយាយហ្នឹងមិញធាក់បាក់ចង្កេះធ្លាក់ធ្លាក់ដីកូនធ្លាក់ដីទាំងមូលនោះគិតថាពឹតពឹតពឹតថាពឹតថាពឹតអមលៀនមលៀនមលៀន